ចឹងជាចុងក្រោយបុតមានអីជាសារផ្ដាំផ្ញើទៅកាន់សិស្សប្អូនយើងតិចទៅហ្នឹងហើយអរគុណបាទលោកគ្រូអានេះជាសារចុងក្រោយអញនិយាយមិនថាខ្ញុំ summarize អ្វីដែលខ្ញុំនិយាយមិញមិនចប់ដើម្បីអានេះជាបទពិសោធន៍ខ្ញុំផ្ទាល់ដើម្បីសិក្សាឲ្យបានលទ្ធផលល្អនៅក្នុងខែឆ្នាំទី12ហ្នឹងគឺទី1យើងត្រូវមានគោលដៅច្បាស់លាស់យើងត្រូវសិក្សាអំពីគោលដៅហ្នឹងយើងត្រូវរៀបចំការវិភាគ plan សិក្សាឲ្យបានច្បាស់លាស់អានេះអញនិយាយថាជាចំណុច goal ដែលខ្ញុំចង់លើកឡើងហើយទី2គឺពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ពេលវេលារបស់យើងយើងរៀបចំពេលវេលាឲ្យបានត្រឹមត្រូវហើយក៏ដូចជាយើងជាយមចំណាយពេលវេលា relax ដែលយើងធ្វើក្រៅពីការសិក្សាហ្នឹងឲ្យវាមានតម្លៃឲ្យអាចយើងទាញផលប្រយោជន៍ពីហ្នឹងបានដែរហើយចុងក្រោយពាក់ព័ន្ធជាមួយនឹងការរើសជំនាញខ្ញុំដឹកទឹកចិត្តឲ្យទាំងអស់គ្នាមុននឹងរើសជំនាញណាមួយសិក្សាឲ្យបានច្បាស់លាស់ហើយព្យាយាមស្វែងរកខ្លួនឯងស្វែងរកអ្វីដែលខ្លួនឯងចូលចិត្តធ្វើហើយមានតែប៉ុណ្្នឹងហើយមួយទៀតអានេះសារចុងក្រោយសម្រាប់សិស្សប្អូនទី11ផងខំមានវិទ្យា11ទៅទី12តើតើគ្រាច្រើនណាខំមានវិទ្យា11ទៅវាជួយសម្រួលដល់ទី12ច្រើនដែរបាទខ្ញុំមានតែប៉ុណ្្នឹងលោកគ្រូមានដឹងអត់ថានៅ Startup គ្មានទេសិស្សរៀនមិនចេះ